ពុនពុនបាក់ទ្វារប្តីចេញទៅផឹកស៊ីប្រពន្ធចាក់កលឹះមកដល់ផ្ទះវិញហក់ធាក់កលឹះប្រពន្ធទាញដំបងដាក់ក្បាលញភឹសធ្វើម៉េចបើមនុស្សខូចតាំងពីកំឡោះជាយាមកែដែរតែនៅមិនទាន់អស់ប្តីដើរផឹកស៊ីអត់ល្អូមកអឹកប្រពន្ធមាត់រពឹសគាត់ល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចេញទៅផឹកស៊ីប្រពន្ធចាក់កលឹះមកដល់ផ្ទះវិញហក់ធាក់កលឹះប្រពន្ធទាញដំបងដាក់ក្បាលញភឹសធ្វើម៉េចបើមនុស្សខូចតាំងពីកំឡោះជាយាមកែដែរតែនៅមិនទាន់អស់ប្តីដើរផឹកស៊ីអត់ល្អូមកអឹកប្រពន្ធមាត់រពឹសគាត់ល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសប្តីទៅតែផឹកណែមិនទាន់ប្រមឹកផឹកតាមតែគេណែមកដល់ផ្ទះវិញគាត់ដឹងតែជេរនឹងក៏ចោទថាខ្ញុំចូលការ៉ាអូខេយកស្រីមកអោបខ្ញុំអត់ដឹងនោះទេថាម្នាក់ស្រីនឹងគឺជាស្រីមេពុនពុនបាក់ទ្វារប្តីចេញទៅផឹកស៊ីប្រពន្ធចាក់កលឹះមកដល់ផ្ទះវិញហក់ធាក់កលឹះប្រពន្ធទាញដំបងដាក់ក្បាលញភឹសធ្វើម៉េចបើមនុស្សខូចតាំងពីកំឡោះជាយាមកែដែរតែនៅមិនទាន់អស់ប្តីដើរផឹកស៊ីអត់ល្អូមកអឹកប្រពន្ធមាត់រពឹសគាត់ល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចេញទៅផឹកស៊ីប្រពន្ធចាក់កលឹះមកដល់ផ្ទះវិញហក់ធាក់កលឹះប្រពន្ធទាញដំបងដាក់ក្បាលញភឹសធ្វើម៉េចបើមនុស្សខូចតាំងពីកំឡោះជាយាមកែដែរតែនៅមិនទាន់អស់ប្តីដើរផឹកស៊ីអត់ល្អូមកអឹកប្រពន្ធមាត់រពឹសគាត់ល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសប្តីទៅតែផឹកណែមិនទាន់ប្រមឹកផឹកតាមតែគេណែមកដល់ផ្ទះវិញគាត់ដឹងតែជេរនឹងក៏ចោទថាខ្ញុំចូលការ៉ាអូខេយកស្រីមកអោបខ្ញុំអត់ដឹងនោះទេថាម្នាក់ស្រីនឹងគឺជាស្រីមេពុនពុនបាក់ទ្វារប្តីចេញទៅផឹកស៊ីប្រពន្ធចាក់កលឹះមកដល់ផ្ទះវិញហក់ធាក់កលឹះប្រពន្ធទាញដំបងដាក់ក្បាលញភឹសធ្វើម៉េចបើមនុស្សខូចតាំងពីកំឡោះជាយាមកែដែរតែនៅមិនទាន់អស់ប្តីដើរផឹកស៊ីអត់ល្អូមកអឹកប្រពន្ធមាត់រពឹសគាត់ល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចេញទៅផឹកស៊ីប្រពន្ធចាក់កលឹះមកដល់ផ្ទះវិញហក់ធាក់កលឹះប្រពន្ធទាញដំបងដាក់ក្បាលញភឹសធ្វើម៉េចបើមនុស្សខូចតាំងពីកំឡោះជាយាមកែដែរតែនៅមិនទាន់អស់ប្តីដើរផឹកស៊ីអត់ល្អូមកអឹកប្រពន្ធមាត់រពឹសគាត់ល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសប្តីទៅតែផឹកណែមិនទាន់ប្រមឹកផឹកតាមតែគេណែមកដល់ផ្ទះវិញគាត់ដឹងតែជេរនឹងក៏ចោទថាខ្ញុំចូលការ៉ាអូខេយកស្រីមកអោបខ្ញុំអត់ដឹងនោះទេថាម្នាក់ស្រីនឹងគឺជាស្រីមេ